នេះគឺថ្នុងគេកាប់នេះនៅគុកក្តាន់អូសារជ្រៀកទៅនោះអ្នកអានេះហូញ៉ាំអូអានេះមុខប្រមាណនេះមុខសេហើយញោមហើយអានេះមុខសេហើយនេះថ្នុងវាលនោះមកដើមទៀតដូលលោកគ្រូនេះអស់មួយទៀតនេះខ្ញុំជាតិខ្ញុំជាតិហើយនេះនៅគេកាត់អត់ទៅនោះទេគេកាត់គេកាត់បដួលនេះមើលនេះនៅទាំងតួទៀតនេះជាតិអើយនោះហ៎នេះនៅទាំងកង់ហ្មងអឺមិនចូលនេះនេះអត់ទាន់វាស្អុយដឹងអូវាស្អុយវាអត់ចូលនេះវាស្អុយវាអត់យកដកបានយកកាត់នេះខ្លៃរោបានសន្លឹកអញ្ចឹងតាំងចេះមកណាហ្នឹងហើយនៅក្នុងភូមិគុកដាន់ញោមក្នុងការកាប់ធ្នូនេះ